ជាទស្សនីយ៍កាន់គ िती មេត្រីរដ្ឋាភិបាលនៃប្រទេសណូវេសបានសម្ដែងប្រឆាំងទៅនឹងសំណើរបស់សហភាពអឺរ៉ុបពាក់ព័ន្ធទៅនឹងការកំណត់ដំឡៃអូស្មန်ធំជាតិនៃរុស្ស៊ីដែលការកំណត់ដំឡៃអូស្មန်ធំជាតិនៃរុស្ស៊ីនេះគឺជាផ្នែកមួយនៃការដាក់តរនកម្មបន្ថែមទៀតលើប្រទេសរុស្ស៊ីពាក់ព័ន្ធទៅនឹងការឈ្លានពានលើប្រទេសអ៊ុយក្រែននេះបតាមការចិញ្ចផ្សាយដូចទីភ្នាក់ងារ Sapodmien OT ដែលបានចិញ្ចផ្សាយនៅថ្ងៃទី27ខែតោឡាឆ្នាំ2022 ក្រសួងប្រេងនិងធនធានពលរបស់ប្រទេស挪វេបានឲ្យដឹងថា挪វេចំទាស់ទៅនឹងសំណើរបស់សហភាពអឺរ៉ុបក្នុងការកំណត់តម្លៃឧស្ម័នធម្មជាតិរបស់រុស្ស៊ីនេះបើយោងតាមការជប់ផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី RT នៅថ្ងៃព្រហស្បតិ៍ទី27ខែតុលាឆ្នាំ2022ឧត្តមស្នងការអឺរ៉ុបទទួលបន្ទុកធនធានលោកស្រី Katry Simpson បានឲ្យដឹងថាប្រទេស挪វេបានខ្លាយជាអ្នកគ្រប់គ្រងឧស្ម័នដ៏សំខាន់សម្រាប់សហភាពអឺរ៉ុប បន្តពីការកត់គងរបស់រសីធ្លាក់ចុះដោយសារការដាក់ទណ្ឌកម្មនិងបញ្ហាបច្ចេកទេសក្នុងរដូវក្តៅនេះទីក្រុងអូស្លូបានអនុម័តការទាញយកអូស្មန်នៅទីតាំងថ្មីចំនួន7កន្លែងបន្ថែមទៀតដើម្បីបង្កើនផលិតកម្មអូស្មန်ក្នុងឆ្នាំ2022ឲ្យបាន8%ធៀបនឹងឆ្នាំ2021លោកស្តៀនក្រែមសរូតណែនាំពីក្រសួងប្រេងនិងធនធានពលបានប្រាប់សារព័ត៌មានរសី isvesteir ឲ្យដឹងថាចំណាត់ការនេះអាចធ្វើឲ្យបាន ហការតែត្ងន់្ងខណៈបញ្ហាដែលអឺរ៉ុបកំពុងប្រឈមមុខគឺការខ្វះខាតអូស្មានក៏បញ្ជាក់ថាយងតាមស្ថានទូតរុស្ស៊ីប្រចាំទីក្រុងអូស្លូណូវេត្រូវកត់សម្គាល់ឃើញថាបានបង្កើនប្រចាំនៃរបស់ខ្លួនតាមរយៈការកានឡើងនៃតម្លៃអូស្មានហើយទីក្រុងអូស្លូពុំមានកម្រងចូលរួមក្នុងការកំណត់តម្លៃអូស្មានរបស់សហភាពអឺរ៉ុបឡើយដោយបានស្នើឲ្យដៃគូអឺរ៉ុបរបស់ខ្លួនធ្វើការជាមួយគ្នាដោយប្អាយលើកកិច្ចសន្យារយៈពេលវែងប្រទេស withلوب ជាអ្នកគុតគុងអូស្មានធំទី2របស់សហភាពអឺរ៉ុបដែលក្របដណ្ដប់ប្រហែល20%នៃដំណើរការរបស់ EU